បាទសូមស្វាគមន៍ការចូលមកទស្សនាវីដេអូរបស់មជ្ឈមណ្ឌល Master IT នៅក្នុងវីដេអូនេះជាវីដេអូណែនាំដំបូងនៃវគ្គសិក្សាកម្មវិធី Microsoft Access 2016 Basic នៅក្នុងវគ្គសិក្សានេះគឺយើងមានសៀវភៅហើយសៀវភៅរបស់យើងមានផ្នែកមេរៀនហើយនិងផ្នែកលំហាត់នៅក្នុងផ្នែកមេរៀនគឺយើងមានរហូតដល់ទៅ36ទំព័រដែលជាមេរៀនសម្រាប់ឲ្យសិស្សយកទៅអានដើម្បីជាជំនួយក្នុងការសិក្សាកម្មវិធី Microsoft Access របស់យើងឲ្យបានជោគជ័យហើយនៅក្នុងផ្នែកលំហាត់វិញគឺយើងមានទាំងសំណួរយើងមានទាំងលំហាត់ដើម្បីដឹកនាំឲ្យសិស្សយកទៅអនុវត្តឲ្យកាន់តែច្បាស់ក្នុងការប្រើប្រាស់កម្មវិធី Microsoft Access ដើម្បីមានសមត្ថភាពក្នុងការបង្កើតកម្មវិធីឬក៏បង្កើតនៅប្រព័ន្ធគ្រប់គ្រងទិន្នន័យទៅតាមតម្រូវការឥឡូវយើងបកមកកាន់កម្មវិធី Microsoft Access របស់យើងវិញថាតើកម្មវិធី Microsoft គឺជាអ្វីយើងប្រើកម្មវិធី Microsoft Access នេះដើម្បីអ្វីបាទដោយដែលយើងបានដឹងហើយដែលយើងចង់ដឹងពី Access ហ្នឹងជាទូទៅកម្មវិធី Microsoft Access គឺគេប្រើសម្រាប់ធ្វើការបង្កើតនៅ Database Management System ឬយើងហៅកាត់ថា DBMS បាទ DBMS ភាសាខ្មែរគេហៅថាប្រព័ន្ធគ្រប់គ្រងទិន្នន័យកម្មវិធី Microsoft Access ប្រើសម្រាប់ធ្វើការបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យប្រព័ន្ធគ្រប់គ្រងទិន្នន័យបើយើងនិយាយឲ្យគេស្រួលស្ដាប់មានន័យថាយើងយកទិន្នន័យមកបង្កើតជាប្រព័ន្ធហើយយើងគ្រប់គ្រងទៅលើប្រព័ន្ធទិន្នន័យនោះពីព្រោះដើម្បីបន្ថែមភាពងាយស្រួលដល់យើងក្នុងការស្វែងរកទិន្នន័យឲ្យឆាប់រហ័សលឿនណាចំណេញពេលវេលាកាត់បន្ថយភាពស្មុគស្មាញបាទប្រព័ន្ធគ្រប់គ្រងទិន្នន័យមានដូចជាប្រព័ន្ធគ្រប់គ្រងសាលារៀនយើងឲ្យឈ្មោះថា School Management System បាទមានដូចជាប្រព័ន្ធគ្រប់គ្រងការលក់ទំនិញ Sales Management System បាទឧទាហរណ៍អ្នកដែលមានសាលាអញ្ចឹងគាត់ត្រូវការប្រព័ន្ធគ្រប់គ្រងទិន្នន័យបាទ school management system នឹងដើម្បីអីគឺដើម្បីងាយស្រួលក្នុងការគ្រប់គ្រងព័ត៌មានសិស្សលោកគ្រូព័ត៌មានមុខវិជ្ជាព័ត៌មានការចុះឈ្មោះចូលរៀនព័ត៌មានការបង់ប្រាក់ជំពាក់ជាដើមអូ sales management system តាក់ទងទៅនឹង mat ហាងលក់ទំនិញផ្សេងៗគឺគេត្រូវការប្រព័ន្ធគ្រប់គ្រងការលក់ដើម្បីគ្រប់គ្រងរាល់ប្រតិបត្តិការរបស់គេដែលកើតឡើងប្រចាំថ្ងៃគ្រប់គ្រងទៅលើ stock ទំនិញគ្រប់គ្រងទៅលើចំណូលចំណាយប្រចាំថ្ងៃខែឆ្នាំជាដើមបាទប្រព័ន្ធគ្រប់គ្រងភោជនីយដ្ឋានសណ្ឋាគារក៏ដូចគ្នាដែរហើយក្រៅពីប្រព័ន្ធទាំងអស់នេះក៏មានប្រព័ន្ធផ្សេងៗទៀតទៅតាមតម្រូវការដែលយើងចង់បានកម្មវិធី Microsoft Access គឺជាកម្មវិធីបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យលក្ខណៈបែបណាបាទដូច្នេះដើម្បីអាចធ្វើការបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យទាំងអស់ហ្នឹងបានគឺទី1គឺយើងប្រើកម្មវិធី Microsoft Access ប៉ុន្តែក្រៅពីកម្មវិធី Microsoft Access ក៏មានកម្មវិធីជាច្រើនទៀតសម្រាប់ឲ្យយើងអាចបង្កើតDBMS នឹងបានគឺទាមទារនៅជំនាញណាគឺអ្នកជំនាញ IT នឹងតែម្ដងដូចជា programmer ឬក៏ web developer ជាដើម programmer គាត់មានភាសាជាច្រើនដែលត្រូវយកទៅបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យដូចជា C++ C# PHP.NET Java SQL Server ជាដើមកម្មសំដៅភាសាទាំងអស់នេះគឺយើងប្រើសម្រាប់ធ្វើការបង្កើតនៅ Windows application ឬយើងហៅថាប្រព័ន្ធគ្រប់គ្រងទិន្នន័យនៅលើ computer បាទអញ្ចឹងត្រូវការអ្នកជំនាញ IT បាទភាសាទាំងអស់នេះគឺយើងអាចបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យដែលមានលក្ខណៈខ្នាតធំបាទឬក៏តូចទៅតាមតម្រូវការខាង web developer ក៏ដូចគ្នាដែរគាត់មានភាសាដូចជា PHP MySQL HTML CSS ហ្នឹងទៅដែលជាភាសាដែលអាចបង្កើតគេហទំព័រនិងអាចបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យនៅលើ website បាទបាទមានន័យថា DBMS គឺមិនមែនគ្រាន់តែ access ទេគឺយើងមានកម្មវិធី programming ជាច្រើនប៉ុន្តែកម្មវិធី programming ទាំងអស់នោះគឺត្រូវការអ្នកជំនាញ IT ប៉ុន្តែសម្រាប់កម្មវិធី Microsoft Access គឺមិនចាំបាច់តតែយើងជាអ្នក IT ទេយើងជាអ្នកធម្មតាដែលមិនមានជំនាញ IT ក៏យើងអាចបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យបានដែរគឺជាមួយនឹងកម្មវិធី Microsoft Access ពីព្រោះក្រុមហ៊ុន Microsoft គេបង្កើតកម្មវិធី Microsoft Access ឡើងគឺដើម្បីផ្ដល់ឲ្យមនុស្សទូទៅដែលមិនមានជំនាញ IT អាចបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យដោយអ្នកជំនាញ IT បានដែរបាទដូច្នេះខ្ញុំចង់បញ្ជាក់បន្តិចណាដើម្បីធ្វើការបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យជាមួយនឹងកម្មវិធី Microsoft Access គឺយើងត្រូវសិក្សាជាមួយនឹងកម្មវិធី Microsoft Access Object បាទកម្មវិធី Microsoft Access Object នេះយើងត្រូវសិក្សាទៅលើ Object ដែលមាននៅក្នុងកម្មវិធី Microsoft Access ហ្នឹងតែម្ដងបាទអញ្ចឹងមុនខ្ញុំបញ្យល់ពីតើតើនឹង Object នេះខ្ញុំចង់បញ្ជាក់បន្តិចថា Access កម្មវិធី Microsoft Access មិនមែនជាកម្មវិធីមិនមែនយើងរៀនមកប្រើកម្មវិធីទេបាទដូចជា QuickBook អីអញ្ចឹងជាកម្មវិធីគណនេយ្យអញ្ចឹងយើងត្រូវរៀនប្រើកម្មវិធីគណនេយ្យហ្នឹងឲ្យចេះឲ្យយល់អាហ្នឹងមានឲ្យយើងអាចប្រើកម្មវិធីហ្នឹងបានហើយប៉ុន្តែ Access
មិនមែនគ្រាន់តែយើងរៀនប្រើវាទេយើងរៀនទាំងប្រើវារៀនទាំងបង្កើតនៅកម្មវិធីថ្មីឬក៏ប្រព័ន្ធគ្រប់គ្រងទិន្នន័យថ្មីណាអញ្ចឹងយើងប្រើកម្មវិធី Microsoft Access គឺដើម្បីរៀនប្រើវាផងរៀនបង្កើតនៅប្រព័ន្ធគ្រប់គ្រងទិន្នន័យផងណាខ្ញុំចង់បញ្ជាក់ដូច្នេះដើម្បីអាចបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យតាមរយៈកម្មវិធី Microsoft Access ឬក៏ដោយកម្មវិធី Microsoft Access យើងត្រូវសិក្សាទៅលើកម្មវិធី Microsoft Access Object បាទ Object ដែលមានដូចជា Table ហើយ Table ហ្នឹងគឺយើងអាចតទៅមកតទៀតគេ Relationship បាទ Query Form Report Macro ដែលទាមទារឲ្យយើងសិក្សាទៅលើ Object នីមួយៗឲ្យបានច្បាស់ឲ្យបានចេះជាមុនសិនទើបយើងអាចបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យទាំងមូលបានបាទដូច្នេះសូមទស្សនាវីដេអូបន្តទៀតតកតងទៅនឹងការបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យសូមអរគុណ